ែងហូបចិត្តឯងចោតអូនតែចាំមើលទៅកន្លែងណាខំជុំមកគូនេះទេណាត្រោកន្លែងណានេះខំជុំប្រសាទសម្បូរព្រៃគុកចាំជុំលេងផងអោយលេងទេប្រយ័ត្នខ្លួនសំដៅទៅចាប់ចោលហើយមើលចាប់នោះអត់ចុះសម្រាប់មើលគាត់ទៅតាមនឹងហើយវាយ៉ាងมาไปกันเอามา